ឡូវយើងតចំណោទរបស់យើងតទៀតអញ្ចឹងវីដេអូមុនយើងដល់ពីលេខ1ដល់លេខ3ឥឡូវយើងធ្វើលេខ4ដល់លេខ5បាទចំណោទទី4ចំនួន n ថែមឲ្យ5ដកនឹង1ស្មើនឹង11ជាងគេឲ្យរកតម្លៃ n តែយើងរកមិនបាទតាយើងចូលទៅការដោះស្រាយទាំងអស់គ្នាOK ទី4គេថាចំនួន n ថែមឲ្យ5ដកនឹង1ស្មើនឹង11រក n អញ្ចឹងរក n អញ្ចឹងយើងដាក់មករកអីយ៉ារក n បាទអញ្ចឹងដោយសារគេតាងឲ្យស្រាប់ហើយយើងមិនចាំបាច់តាងទេទេយើងទៅសេយកហ្មងសមត្ថកម្មយកតែហ្មងបាទសមត្ថកម្មគេថាម៉េចតាមសមត្ថកម្មគេថា n n ថែមអញ្ចឹងថែមដូចវីដេអូមុនលោកគ្រូបញ្យល់លើកមុនអញ្ចឹងកាលណាថែមគឺបូកថែមឲ្យ5ថែមឲ្យដកដកគឺសញ្ញាដកនឹងឯងដកនឹង1សំទោសដកឲ្យ1ស្មើនឹង11បាទអញ្ចឹងគឺគ្រាន់តែសរសេរពីអក្សរមកជាតម្រងសម័យកាលបែបហ្នឹងមកយើងអាចដោះស្រាយបានហើយអញ្ចឹង n ម្ដងទៀតណា n ថែមឲ្យ5អញ្ចឹងថែមគឺ n បូក5ទៅសរសេរតាមអក្សរដែលគេឲ្យចំនួន n ថែមឲ្យ5អញ្ចឹង n ថែមឲ្យ5ដកនឹង1អញ្ចឹងយើងថែមឲ្យ5មានន័យថាបូក5ដកនឹង1ស្មើនឹង11ចូលរកតម្លៃ n បាទអញ្ចឹងយើងបានប៉ុណ្្នឹងអញ្ចឹងចាប់តាមដោះស្រាយអញ្ចឹងយើងទូទាត់លេខឲ្យហើយសិនអញ្ចឹង n អត់មានអីដោះស្រាយយើងទុកដដែល5ដក1នៅសល់5អញ្ចឹងបានអឺសំទោស5ដក1សល់4បាទស្មើនឹង11OK អញ្ចឹងយើងចង់បាន n អញ្ចឹងយើងមិនទាញ4ទៅអង្គទី2អញ្ចឹងណាអញ្ចឹងបាន11ដល់ i ដល់ i 4បាទ n ស្មើម៉ាន11ដល់4បាទអញ្ចឹង n ស្មើ11ដល់4ស្មើនឹង5 7 OK 7បាទយើងចូលលំហាត់ទី5របស់យើងនៅពេលយើងធ្វើហើយយើងកុំភ្លេចឆ្លើយថាមិញយើងបានឆ្លើយថាដូចនេះ n ស្មើ7បាទតែយើងចូលលំហាត់ទី5របស់យើងលំហាត់ទី5គេថាម៉េចចំនួន m គុណនឹង3ដកនឹង2ស្មើនឹង4បាទចំនួន m អាមិញ n អានេះ m បាទ5ចំនួន m បាទចំនួន m គុណនឹង3គុណនឹង3បាទគុណនឹង3ដកនឹង2ស្មើនឹង4បាទដកនឹង2ស្មើនឹង4បាទដកនឹង2ស្មើនឹង4ចូលរក m បាទចូលរក m បាទតើ m ស្មើប្រមាណអញ្ចឹងលំហាត់នេះគឺគេតាងឲ្យស្រាប់ហើយអញ្ចឹងយើងមិនចាំបាច់តាងទេទៅសេយកហ្មងរក m យើងគ្រាន់តែស្រង់សមត្ថកម្មមកអានសមត្ថកម្មឲ្យយល់មកចំនួន m គុណនឹង3ដកនឹង2ស្មើនឹង4អញ្ចឹងពាក្យកលឹះវាអត់មានអីច្រើនទេអានេះគុណអញ្ចឹងមានតែ m គុណឲ្យ3មកសញ្ញាអានេះដកដកគឺសញ្ញាដកដកនឹងលេខ2មកស្មើនឹង4អញ្ចឹងយើងបានសមត្ថកម្មយកត្មងមក OK សមត្ថកម្មបាទ m គុណនឹង3ឬក៏3គុណនឹង m តែយើងសេតាមប្រធានដែលគេឲ្យ m គុណនឹង3ហើយយើងដកដកនឹងប៉ុន្មានដកនឹង2ស្មើនឹង4បាទយើងសេតាមសមត្ថកម្មគេឲ្យមកអញ្ចឹង m គុណនឹង3ដកនឹង2ស្មើនឹង4បាទជាយើងដោះស្រាយណា m គុណនឹង3បាន3 m ដកនឹង2ស្មើនឹង4បាទអញ្ចឹងគេចង់បានតម្លៃ m បាទអញ្ចឹង m នៅអង្គទី1ស្រាប់ហើយយើងទុកវានៅនឹងដែរមក 3m ទុកដដែលព្រោះអត់មានអីដោះស្រាយទេទេស្មើនឹង4ទុកដដែលចំណែកឯលេខ2លេខ2ជាចំនួនធម្មតាអត់មានជាប់អញ្ញាតអីទេ។ រុញវាមកអង្គទី2មកអញ្ចឹងដករុញមកអង្គទី2បានបូកបាទបានបូក2បាទអញ្ចឹង 3m ស្មើ4បូក2 6ណាទី m មក m ស្មើ6ចែកនឹង3ដោយសារតែ 3m នេះគឺ3គុណនឹង m អញ្ចឹងគុណរុញមកអង្គទី2បានចែកអញ្ចឹង6ចែកនឹង3បាន2ដូចនេះចំណោទទី5របស់យើងចម្លើយវាដូចនេះ m ស្មើនឹង2បាទចប់ចំណោទទំព័រទី28ក្នុងសៀវភៅពុម្ពសិក្សាគោលរបស់យើងថ្នាក់ទី6បាទចប់មួយមេរៀន។